សូមស្វាគមន៍មកកាន់ Channel D-Rod Cooking ថ្ងៃនេះ Channel យើងខ្ញុំនឹងបង្ហាញលោកអ្នកនៅមុខម្ហូបឆាក្តៅគ្រឿងក្នុងមាន់គ្រឿងផ្សំមានគ្រឿងក្នុងមាន់មានកោសថ្លើមនិងបេះដូងគល់ក្រៃស្លឹកក្រូចម្ទេសស្លឹកម្រះព្រៅស្ករសអំបិលប៊ីចេងរ៉ូឌីខ្ទឹមសចិញ្ច្រាំនិងប្រេងឆាដំបូងយើងដាក់ខ្ទះឲ្យក្តៅបន្ទាប់មកដាក់ប្រេងឆាចូលបន្ទាប់មកដាក់ខ្ទឹមសចូលចាយើងធ្វើការបំពងខ្ទឹមសឲ្យក្រហមល្អបន្ទាប់មកយើងចាប់ផ្ដើមដាក់គល់ក្រៃស្លឹកក្រូចនិងម្ទេសចូលយើងធ្វើការឆាត្រឡប់ចុះឡើងឲ្យគល់ក្រៃនិងស្លឹកក្រូចនឹងឈ្ងុយល្អចាបន្ទាប់មកទើបយើងដាក់គ្រឿងក្នុងមាន់ចូលចាបន្តមកទៀតយើងចាប់ផ្ដើមដាក់ស្ករសអំបិលប៊ីចេងរ៉ូឌីចូលយើងធ្វើការឆាត្រឡប់ចាសាច់របស់យើងនឹងគ្រឿងឲ្យចូលជាតិគ្នាបានល្អចាយើងធ្វើការឆាចុះឆាឡើងឲ្យសាច់របស់យើងនឹងបានក្រៀមចំពោះមុខម្ហូបឆាក្តៅនេះដែរគឺមានរសជាតិហឹរចាយើងធ្វើការឆាត្រឡប់រហូតដល់គ្រឿងក្នុងរបស់យើងបានក្រៀមល្អបន្ទាប់មកយើងចាប់ផ្ដើមដាក់ស្លឹកម្រះព្រៅចូលយើងធ្វើការឆាត្រឡប់បន្តិចជាការស្រេចមុខម្ហូបឆាក្តៅគ្រឿងក្នុងមាន់របស់យើងបានឆ្អិនរួចរាល់សូមចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗពី Channel យើងខ្ញុំ